សម្តេចវិជ័យសេនាធិបតីបានថ្លែងថារាជរដ្ឋាភិបាលកម្ពុជាក្រុងកំណត់យកថ្ងៃទី29ធ្នូរាល់ឆ្នាំដើម្បីប្រារព្ធទិវានយោបាយឆ្នះឆ្នះសម្តេចវិជ័យសេនាធិបតីឧបនាយករដ្ឋមន្ត្រីនិងជារដ្ឋមន្ត្រីក្រសួងការពារជាតិបានលើកឡើងថារាជរដ្ឋាភិបាលកម្ពុជាក្រុងកំណត់យកថ្ងៃទី29ធ្នូរាល់ឆ្នាំដើម្បីប្រារព្ធទិវានយោបាយឆ្នះឆ្នះសម្តេចវិជ័យសេនាធិបតីបានលើកឡើងបែបនេះខណៈដែលសម្តេចចូលរួមកិច្ចប្រជុំពិភាក្សាការងារត្រៀមរបាយការណ៍លទ្ធផលសាងសង់វិមានឆ្នះឆ្នះនៅថ្ងៃទី28ខែវិច្ឆិកាឆ្នាំ2017នេះគូបញ្ជាក់ថានយោបាយឆ្នះឆ្នះគឺជាយុទ្ធសាស្ត្រនយោបាយដ៏សំខាន់មួយដែលសម្តេចនាយកហ៊ុនសែននាយករដ្ឋមន្ត្រីនៃកម្ពុជាបានបង្កើតឡើងនៅឆ្នាំ1994ដើម្បីធ្វើឲ្យរលាយអង្គការចាត់តាំងរបស់ខ្មែរក្រហមដែលតស៊ូតាមប្រិយជាដានខ្មែរថៃក្នុងខេត្តបន្ទាយមានជ័យឧត្តរមានជ័យនិងប៉ៃលិនជាដើមនោះនយោបាយឆ្នះឆ្នះបានដាក់ចេញយុទ្ធសាស្ត្រ3ចំណុចសំខាន់ក្នុងការធានាដល់សុវត្ថិភាពសម្រាប់កងទ័ពខ្មែរក្រហម1ធានាអាយុជីវិតនិងសុវត្ថិភាពរូបកាយ2ធានាអាជីពនិងមុខរបរ3ធានាសន្តិសុខលើទ្រព្យសម្បត្តិទាំងអចលនទ្រព្យនិងចលនទ្រព្យនយោបាយឆ្នះឆ្នះរបស់សម្តេចនាយកហ៊ុនសែនបានធ្វើឲ្យសង្គ្រាមរ៉ាំរ៉ៃនៅកម្ពុជាដែលបានចាប់ផ្ដើមឡើងចាប់តាំងពីថ្ងៃទី18ខែមីនាឆ្នាំ1970នោះត្រូវបានបិទបញ្ចប់ទៅវិញទាំងស្រុងនៅថ្ងៃទី24ខែធ្នូឆ្នាំ1998ខណៈដែលអន្តៈចំណាយទឹកប្រាក់អស់ប្រមាណ 2,000 លានដុល្លារតែមិនអាចបញ្ចប់ភ្លើងសង្គ្រាមនៅកម្ពុជានោះឡើយការបញ្ចប់ភ្លើងសង្គ្រាមរ៉ាំរ៉ៃជិត3ទសវត្សរ៍នេះបានធ្វើឲ្យកម្ពុជាទទួលបានពន្លឺសន្តិភាពជាថ្មីនិងធ្វើឲ្យកម្ពុជាទទួលបានឱកាសអភិវឌ្ឍប្រទេសឲ្យឈានមករកការរីកចម្រើនដល់ពេលបច្ចុប្បន្នសម្តេចនាយកហ៊ុនសែនធ្លាប់បានលើកឡើងថាគោលនយោបាយតាមរយៈរូបមន្តឆ្នះឆ្នះរបស់សម្តេចចាប់តាំងពីសម្តេចឡើងគ្រប់គ្រងអំណាចអស់រយៈពេលជិត40ឆ្នាំមកនេះបានធ្វើឲ្យអ្នកនយោបាយមាននិន្នាការមកពីបាក់ផ្សេងហើយធ្លាប់បញ្ចប់បញ្ហាដោយប្រើប្រាស់អាវុធបែរមកបញ្ចប់បញ្ហាដោយអង្គុយពិភាក្សាលើតុវិញប្រមុខរាជរដ្ឋាភិបាលកម្ពុជាអះអាងថាតាមរយៈរូបមន្តនៃគោលនយោបាយឆ្នះឆ្នះបានធ្វើឲ្យកម្ពុជាទទួលបានសុខសន្តិភាពរហូតដល់ពេលបច្ចុប្បន្នហើយសម្តេចក៏ចង់ឃើញទស្សនវិជ្ជារបស់អ្នកនយោបាយដែលមាននិន្នាការមិនមែនមកពីបកគ្រប់គ្រងអំណាចអាចអង្គុយធ្វើការរួមគ្នាក្រោមគោលការណ៍ច្បាប់ជាជាងការជះទឹកដាក់គ្នាដើម្បីផលប្រយោជន៍បកខ្លួនឧបត្ថម្ភធំដោយ website កំសាន្ត 188asia.com G-Park រសជាតិនៃធម្មពលសេហូមเทคโนโลยีនៃឯកទេសផ្នែកកាមេរ៉ាសុវត្ថិភាពតាមរថយន្តគេហដ្ឋាននិងការិយាល័យ